រូបរាងស្រស់ស្អាតតូចច្រឡឹងចកូន3ភ្លោះដែលផ្ដោតសម្លេងពីរោះក្នុងកម្លាំងថ្មមួយពាន់មីលីអំពែម៉ោង។សួស្ដីអ្នកនាងទាំងអស់គ្នាត្រឡប់មកជួបគ្នាសាជាថ្មីជាមួយនឹងវីដេអូដែលនិយាយអំពីស្ពីកឃ័រដ៏តូចច្រឡឹងមួយគូនេះ វាមានឈ្មោះថាស្ពីកឃ័រM1ដែលជាស្ពីកឃ័រតូចភ្លោះមានរូបរាងបួនជ្រុងស្រាលនិងមានពណ៌សស្អាតតែម្ដងខ្ញុំបានសាកល្បងប្រើប្រាស់ឧបករណ៍ដ៏តូចមួយគូនេះមួយរយៈធំមកហើយនិយាយពីរបៀបប្រើប្រាស់និងការតភ្ជាប់ងាយៗក៏ដូចជាស្ពីកឃ័រផ្សេងទៀតដែរសម្រាប់កូនបាសតូចមួយគូនេះវាមានកម្លាំងថ្ម 500 mA/h ស្ដាប់បានដល់ទៅ6ម៉ោងឯណោះគឺអាចថាចាក់ឆ្លាស់គ្នាស្ដាប់អស់ថ្មមួយប្រើមួយផ្សេងទៀតក៏បានមិនត្រឹមតែប៉ុណ្ណោះយើងក៏អាចស្ដាប់វាបានរួមគ្នាដែលអាចបង្កើតបានជាស្រោនសោនកាន់តែពីរោះជាមួយនឹងសម្លេងតន្ត្រីក្នុងកម្លាំងថ្ម 500 mA/h បែបនេះពិតជាងាយស្រួលនៅក្នុងការសាកបញ្ចូលថ្មបានយ៉ាងលឿនក្នុងរយៈពេលត្រឹមតែ2ម៉ោងដោយប្រើខ្សែ ងាយទុកដាក់ងាយយកតាមខ្លួនងាយឆ្លាស់ប្រើប្រាស់ស្ដាប់តន្ត្រីគួរតែស្ថិតក្នុងកម្រិតមួយដែលអ្នកនរគ្នាគួរតែពិចារណាហើយអរគុណសម្រាប់ការទស្សនាវីដេអូរបស់យើងប្រសិនបើចូលចិត្តសូមចុច Like និង Share ផងណា ហើយសូមកុំភ្លេច Subscribe ដើម្បីទទួលបានវីដេអូល្អៗជាច្រើនទៀតជួបគ្នានៅវីដេអូក្រោយៗ